គ្នានៅលំហាត់លេខ8រក derivative ទី1នៃ y និង derivative ទី2ជាអនុគមនៃ x និង y បាទអញ្ចឹងក៏ 2x ការ៉េបូក y ការ៉េស្មើ4បាទអញ្ចឹងលំហាត់របស់យើងគឺអនុគមនៃ y បាទអញ្ចឹង y ជាអនុគមបាទជា derivative x ធម្មតាតែ y វា derivative អត់រួចទេបងប្អូនអញ្ចឹងយើងបំពាក់ derivative ទាំងអស់មកបាទក្នុងសំខាន់មកគឺយើងបាន 2x ការ៉េ derivative បូក y ការ៉េ derivative ស្មើ4នឹងក៏ derivative ដែរបាទអញ្ចឹងយើងបំពាក់ derivative អញ្ចឹងមកមកតទៀតបងប្អូនមកតទៀតគឺយើង derivative វាមកបាទចានេះ derivative 2x យើងបោះ2មកពីការ៉េយើងបោះ2ការ៉េនេះបោះមកមុខមកបាន2គុណ2បាន4បាទ x y គុណ2ដក1ចឹងថា1នេះបាទអញ្ចឹងអានេះ derivative ពីការ៉េនេះដូចជាអុយយើងអុយហើយគុណ n បាទអញ្ចឹងយើងបោះ n អុយមកមុខមក n អញ្ចឹង n វា2បាទអញ្ចឹងបោះ2មកមុខមកហើយអុយ prime គឺ y prime ហើយ y y គុណ n ដក1 n វា2ដក1ថា1បាទនេះហើយ4នេះ derivative ស្មើ0មកចំនួនថេ derivative ស្មើ0មកអញ្ចឹងយើងគេចង់បាន derivative ទី1នៃ y អញ្ចឹងយើងទុក derivative ទី1នៃ y ខាងនេះមកអញ្ចឹងសូមដាក់ចេះមកយើងដាក់2 y prime y ស្មើនេះរញដក4ទៅនោះទៅរញ4នៅអង្គទី1នៅបូករញទៅអង្គទី2ទៅដក4ចេះមក 4x បាទអញ្ចឹងអានេះគឺអាចសរសេរបានថា 2y គុណនឹង y prime នេះបាទស្មើដក 4x បាទអញ្ចឹងយើងធាក់នោមឲ្យមកនោមឲ្យ y prime ស្មើបាទស្មើដក 4x នៅលើនេះនៅលើ2y បាទយើងសម្រួលវាចាមកបាទសម្រួល4និង2នេះចាមកបាទអញ្ចឹង y prime របស់យើងស្មើx នៅលើ 2x នៅលើ y បាទយើងរកឃើញមួយអញ្ចឹង derivative នៃ y របស់យើងទី1ស្មើដក 2x នៅលើ y បាទអញ្ចឹងយើងរកទី2ទៀតទៅបាទអញ្ចឹងយើងដាក់អាហ្នឹងឲ្យគេសិនក៏បានឥឡូវយើងរកទី2ទៀតចាំដាក់ដូចនេះទាំង2តែម្ដងបាទឥឡូវបើយើងយកនេះមក derivative វាមានរឿងស្មុគស្មាញបន្តិចឥឡូវយើងកុំបាច់យើងយកនេះមក derivative មកបងប្អូននេះយកនេះមក derivative មកបាទតែខាងលើនេះនេះវាអត់សូវស្មុគស្មាញដែរអញ្ចឹងយើងប្រើហ្នឹងមកបាទអញ្ចឹងយើងយក 2y prime ស្មើ -4x យើង derivative វាបាទបីរ derivative ទី2នៃ y prime បាទអញ្ចឹងយើង derivative វាមកបាទ derivative ទាំងសងខាងមកបំពាក់ derivative វាមកអញ្ចឹងយើងបានប៉ុណ្ណឹង derivative ម្ដងទៀតបងប្អូននេះបាន2 y prime derivative ស្មើនឹង -4x derivative បាទអញ្ចឹងយើងបាននេះអុយវ៉ៃបាទអុយក៏នឹងវ៉ៃបាទអញ្ចឹងយើងបានអាមេគុណ2ហ្នឹងយើងដាក់ខាងក្រៅមកបងបាទឬក៏យើងសម្រួលចោលមកទៅសម្រួលចោលមកនេះអានេះឈ្មោះនេះអស់វាសល់ y prime អញ្ចឹងបាទសម្រួលមេគុណសិនដក 2x ចេះព្រីមដល់ទៀតបាទអញ្ចឹងយើង derivative វាទៅបាទអញ្ចឹងយើងបានអុយព្រីមវ៉ៃបាទ
ុយរបស់យើងគឺ y យើង y prime y prime បាទបូកឲ្យ prime prime y នេះបងប្អូន y នេះស្មើនឹងនេះ derivative ដក 2x ទៅយើងបានដក 2បងប្អូនបាទអញ្ចឹងយើងតទៅទៅទៀតមកបាទមកចឹងយើងតទៅទៀតបាទចានេះ y prime y prime យើងបានគុណចូលគ្នាមកយើងបាន y prime អូការ៉េបូកឲ្យ derivative ទី2នៃ y គុណនឹង y ស្មើដក 2 បាទអញ្ចឹងយើងតុកនេះនៅអង្គទី1មកយើងបានស្មើដក 2 មន្ទិរនេះម្នាក់ទេយើងបានដក y ព្រីមការ៉េបាទអញ្ចឹងយើងមន្ទិរនេះទៀតទៅបាទនាំឲ្យ y derivative នៃ y ស្មើនេះចាប់សញ្ញាដកចេញមួយមកបងប្អូនបាទចាប់សញ្ញាដកចេញមកដាក់ចំលម្អរូបភាពមកហើយយើងបាន2បូក y prime over array នៅលើ y នេះបាទអញ្ចឹងយើងជំនួស derivative នៃ y មកស្មើប្រមាណបងប្អូន derivative នៃ y មិញស្មើប្រមាណយកជំនួសចូលមកអញ្ចឹងយើងបាន y derivative នៃ y នេះស្មើដកបាទដាក់ចំក្តារមកដក2បូកឲ្យ derivative ទី1របស់យើងមិញគឺស្មើដក2 x នៅលើ y មកអូការ៉េមកនៅលើ y មកអញ្ចឹងយើងធ្វើនឹងទៀតបងប្អូនមកអញ្ចឹងយើងតម្រូវវាបែងវានឹងនេះមកនេះយើងបានចេះនេះការ៉េបាទអញ្ចឹងderivative នៃ y ស្មើនៅពីបាញ់វាគឺ y ការ៉េអញ្ចឹងយើងបានដក2 y ការ៉េនេះដកការ៉េទៅជាបូកបាទបូកឲ្យ4 x ការ៉េនៅលើហើយកាលណាយើងតម្រូវទៅយើងគុណបិច្រាស់វាចេះបងប្អូនបាទនេះបានការ៉េការ៉េបាន y គីបបាទនេះសង្កាត់បន្តិចបងប្អូនខ្លាំងនឹងបាទវែងពេកបាទអញ្ចឹងនេះជាចម្លើយ derivative ទី2នៃ y របស់យើងបងប្អូនបាទអញ្ចឹងយើងដាក់ចម្លើយទាំង2ឲ្យគេតែម្ដងបាទដូចនេះបងប្អូនបាទដូចនេះ derivative 1នៃ y ស្មើដក 2x បាទដាក់ 2x លើ y បងប្អូនបាទហើយ derivative ទី2នៃ y ស្មើនឹងដក 2x ការ៉េបូក 4x ការ៉េនៅលើ y គីបបាទ